ញ្ញាស្វាគមន៍ដល់ម្ចាស់ឧបត្ថម្ភនៃកម្មវិធីទឹកផ្លែឈើ Fresh ផលិតចេញពីទឹកដមផ្លែឈើធម្មជាតិ 100% អាចជួយមានសុខភាពល្អរូបរាងស្រស់សង្ហាទឹកប៉ោមផលិតចេញពីទឹកដមផ្លែប៉ោមសុទ្ធ 100% ដែលមានរសជាតិផ្អែមឆ្ងាញ់ជាប់ចិត្តពិសេសទឹកផ្លែឈើធម្មជាតិល្អសម្រាប់សុខភាពទឹកផ្លែឈើ Fresh ល្អសម្រាប់អ្នកទឹកផ្លែឈើ Fresh ធម្មជាតិ 100% អរគុណឥឡូវនេះគឺយើងឈានដល់វិញ្ញាសាចុងក្រោយវិញ្ញាសាកាត់សេចក្តីប៉ុន្តែអ្នកទាំងពីរក្រុមគឺសិតតែមានឱកាសឈ្នះនៅឡើយមិនទាន់ថាចាញ់ដាច់នៅឡើយទេណាគាត់ថាអ្នកដែលមានភាគរយឈ្នះច្រើននិងអ្នកភាគរយឈ្នះតិចប៉ុន្តែការប្រឹងប្រែងអត់អីជួនកាលអ្នកបានបន្ទុកយើងគិតថាតិចអាចឈ្នះផងអញ្ចឹងនៅក្នុងពីរបស់យើងគឺមានលេខពី1ដល់លេខ9ហើយនៅពេលដែលយើងរាំចប់បត់ដែលគេចាក់ចង្វាក់អីចឹងមកយើងរាំទៅដល់ពេលយើងរាំចប់ឈប់ឬក៏ជួនកាលអត់អាចភ្លេងឈប់ទេលេខខាងក្រោយនោះគឺអាចចេញមុននឹងភ្លេងឈប់ទៀតអញ្ចឹងខ្ញុំមិនត្រូវឲ្យមើលប៉ុន្តែយើងអាចឆ្លាតណាលួចកតុយភ្នែកតិចហើយបើយើងលួចខ្លាំងពេកគឺមានអ្នកមកចាក់ភ្នែកយើងពីក្រោយគេនិយាយរួមវិញ្ញាសានេះគឺដូចវិញ្ញាសាយើងរាំដណ្ដើមក្អីកាពេលចូលឆ្នាំអញ្ចឹងកាលនេះវាអាចមានលេខដកគុណចែកអីហ្នឹងគេឲ្យយើងគិតតិចណាដល់ឡៃយើងឡៃគិតយើងអាចស្វាងលេខហើយយើងចាំច្បាស់ណាលេខទាំងអស់ហ្នឹងអាចដូរជួនកាលលេខ3នៅនោះបាទតែកាលវាអាចមកកន្លែងនេះបាទអញ្ចឹងលេខយល់នៅរវាសហ្មងបាទចាហើយចាប់ដើមរាប់2 3បាទរួមឲ្យអស់ពីចិត្តណាអូមកមែនតែដៃឯងបងវិជ្ជការអើយស្រីស្រស់សម្រស់ស្រីទាំងអត់ឲ្យបែកក្រោយឯងស្លាក់តាមនួងក្នុងស្រស់លំអពងតាពលគួចទាំងសងអូនណយបងលួចស្នេហាចង់ព្រឹកភ្លើនចង់ព្រឹកភ្លើនអរេបងវិជ្ជការអត់បែកក្រោយកាត់បន្ទូឡាបងទៅចាប់ភ្នែកនេះឯងតោះមិនឯងសាន់បានថាក្រុមមួយណាឈ្នះយើងឃើញទៀតទៅមុនគេឌីផ្លេចាឥឡូវបន្ត4 5សិនជាបានមួយទៀតគឺស្មើដល់ហើយណា2អញ្ចឹងក្រុមនៅក្រុមទី2នៅមានឱកាសចាញ់គេយកមួយវិញបានតោះចាប់ដើមចំព្រោះតែស្រលាញ់មិនខុសចង់ស្មោះបងអូនអូយបាត់អស់លីតែអូនក៏ត្រូវទុកចិត្តបងដែរបាទបាត់នេះបើនៅទឹកជ័យហើយចង្វាក់ទៅមិនចង់គិតដែរតែនៅមានចិត្តប្រជើស្រូវដូចទីពីសុំនៅក្បែរស្រឡាញ់អូនបែបបងវិជ្ជការមើលរហូតចាំចាក់ណែតាអេកុំចាំមកហើយមិនបន្តិចអូបងវិជ្ជការចាំដៃខ្ញុំជាប់ហើយអត់មកវិជ្ជការចាំដៃខ្ញុំជាប់ហើយបានលើបាច់ចាប់គ្នាបាច់ចាប់ខ្ញុំមិនតែយើងគ្រាន់តែលុងអត់ចាប់ដៃខ្ញុំចឹងបងវិជ្ជការតាហ៊ានងាកមើលក្រោយកាត់បន្ទុកបងឯងឡើលេខសោតអត់មានទេអត់មានលេខសោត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 ទេលេខ4សើណាខ្ញុំទៅសើ2នាក់ហ្នឹងឡៃភ្លើតភ្លើនពេកបាទនិយាយរួមខ្ញុំជារៀងរាល់សប្តាហ៍ប្រហែល4សប្តាហ៍ទាំងហ្នឹងណាអត់ដែរសប្បាយចិត្តថ្ងៃហ្នឹងណាខ្ញុំដែរសប្បាយចិត្តថ្ងៃហ្នឹងក៏សប្បាយចិត្តអត់ប្លែកមែនបើគេនិយាយថាបាទយ៉ាងខ្ញុំតែឃើញលេខ1អត់ទៅឯណាអត់បងខ្ញុំតែឃើញលេខ1អត់ទៅឃើញលេខ4ឯណាប៉ាពួកនេះប្តីសុទ្ធណាមកលេងឃើញមិនអស់មិនបាទមិនខ្ញុំគិតថាតែមើលខ្ញុំយកនេះចាក់លេខវិញបាទអូខេឥឡូវការល្អមើលណាគឺ5ស្មើបងខ្ញុំឆ្ងល់លេខ1លេខ4នេះអត់ទេអូនតែយើងអ្នកឈ្នះវាច្រើនភ្លើនទៅមើលគឺវត្ថុច្រើនណាមើលទៅគឺយើងចាយគេអត់អត់អីទេហើយស្មើឡើយអត់ទេបងខ្យល់ស្មើគាត់ឈ្នះក៏ប៉ៅពួកយើងកំពេញបន្ទុកស្មើ1 2 3
เพราะว่าผมเอารถตัว เลยต๊อบอัดเมย์เลยต๊อบตามจากกระโปรงก่อนเลยเล่นไปได้มันได้มากี่ท่ายังปรังบานเราหายแต่ตุกาเติมมันฉ่วมหรือมาดิมาเนี่ยยำเป็ดยำใหญ่ปลาบังเตยใช่ไหมบังเตยเมื่อบังไปจากอ่ะก็รวมเงี้ยกลายเขาได้บังไปจากบังเตยปลาใช่ไหมเฮ้ยเอาหน่อยเอาอย่างเงี้ยเมื่อมาเลยดองตีแล้วมุกเวียนนั่งรถรวยจียำกระถางรถรวยแม่นะแต่เป็นไม่ได้เมื่อก็รถรวยบักวันไม่มีเมื่อไหนอันเมื่อตัวไม่ได้จังเมื่อกับตัวไม่ได้นะก็เมื่อนะโอเคจะรู้ได้ก็อย่างนั้นก็ยังใจเดี๋ยวจัดแล้วนะแต่ยังบานก็แต่การแต่มวยแต่ทีมพอดกดเพย์ได้จังเพย์แต่ไม่เสียแล้วมันกับพอดแบบโบเทียได้ทั้งหมดเนี้ยโบตายังโบคนทำไมเอาเทียลงแล้วพอรวยยังพอรวยแม่มันจังลงนะเพลินเนี่ยเพลินนะbà chẳng không chơi là trong mà thì phí bà bà nghe thấy bà té chẳng hai cái dương ban là pra mình tụ bà tranh để muối tì còn nó không bằng này không pram khẽ mai thầy hay có muối giá có muối không cha xong chơi mà cái đá mắt xuôi vậy kia cha lên bong cha thầm năng hay cha công chơi cha hayสำหรับcông ty phíการประตูเพียบมากเกินในขนมสัปดาห์นี้มีอารมณ์อย่างไรจ้าได้ยังมีอารมณ์ธรรมดาอันนี้คำไม่สบายลูกไม่ปกติเนี่ยขยมจันตั้งปิดแวะตีมวยได้จังหวะแต่แวะตีปีนี้คือตามตอนวันจับตกปลามาเลยยังเชื่อคลายก่อนได้เติมให้จะมาโดนจันปีเปียรอแปดตีใบนี่จะแปดตีใบนั่นคือบานสมาจะมาในแต่ยังเชื่อตามหลังสมาได้ยังลงจัดทุนไอ้ทอมได้ยังไหนได้ยังก่อนถ้าจะจันชนะกันได้แต่ถ้าเติมวันพวกไอ้เธอแต่ยำใส่โกอังเหมือนยำต่างกันจ้าเลยไม่เพียบไปอย่างนั้นแต่ไม่คลายน้องคนดอจะสถานีตัวไม้ทีวีได้กดคอมมันเชิญยืนเป็นคอมแต่คือให้บุคคลมาจุดนู้นจะเชิญยืนมาแต่เล่นจะน้องแวะนี้มาสมกุลบองโอ้เนี่ยต้องสล็อตมันใหญ่จังเนี่ยเกียรติทางเอาคนเราสีแดงมันต้องมีเรื่องเหมือนม้าหมายทีวีให้นั่งทีกอล์ฟที่การดีเมื่อเมื่อตื่นโต๊ะจะไอ้ดังไปเลยไอ้จะให้เบอร์ออกคนให้ในโชว์ดานาที่ไม่กำลังตื้อเอาคนเนี่ยเอาคนให้เอาคนเราหมายทีวีเราคิดอยู่จ้าตื้อโอเคป่ะเอาคนสำหรับเลยจ้ะ